ស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល តារាចម្រៀងស្រីរបស់ផលិតកម្មកាឡាស៊ីនវត្រាកញ្ញាតនច័ន្ទសីមាបានធ្វើការប្រកាសមុនបន្តិចនេះឲ្យដឹងក្នុងសារអំពីនាមស្នើសុំដល់អ្នកដែលបង្កើតផេកខ្លាំងខ្លាយដាក់ឈ្មោះនិងរូបរបស់នាងដោយសំណេរថានាងខ្ញុំសូមគោរពជម្រាបសួរលើកដៃសំពះទៅដល់ពុកម៉ែបងប្អូនទាំងអស់ដែលបានគាំទ្រនាងខ្ញុំហើយក៏សូមអរគុណដល់បងប្អូនដែលចូលចិត្តនិងស្រឡាញ់ឲ្យបង្កើតហ្វេសប៊ុកដាក់តំណែងឈ្មោះនាងខ្ញុំ តែនាងខ្ញុំសូមលើកដៃសំពះអនុគ្រោះសូមបងប្អូនម្ចាស់ភ័យខ្លាំងៗទាំងអស់មេត្តាចាប់បដូរឈ្មោះឬក៏លុបឈ្មោះផងចុះដើម្បីកុំឲ្យមានការយល់ច្រឡំផ្សេងៗជាពិសេសភេកនេះតែម្ដងតែបើមិនបដូរឈ្មោះឬលុបចោលទេខ្ញុំនឹងដោះស្រាយទៅតាមផ្លូវច្បាប់ជាមួយគ្នានេះដែរខាងផលិតកម្មកាឡាស៊ីនវត្រា១រយៈចុងក្រោយកន្លងទៅថ្មីៗនេះ យើងខ្ញុំពិនិត្យឃើញថាមានបុគ្គលមួយចំនួនបានប្រើថតតារាចម្រៀងប្រចាំផលិតកម្មរបស់យើងខ្ញុំទៅបង្កើតជាផេកនិងគណនី Facebook អាស្រ័យហេតុនេះក្នុងនាមជាមេធាវីការពារសិទ្ធិនិងផលប្រយោជន៍របស់ផលិតកម្មកាឡាស៊ីនវត្រាសូមសំណូមពរដល់សាធារណជននិងប្រិយមិត្តទាំងឡាយជាពិសេសបុគ្គលដែលប្រើឈ្មោះនិងរូបថតតារាចម្រៀងប្រចាំផលិតកម្មរបស់យើងខ្ញុំទៅបង្កើតជាផេកនិងគណនី Facebook មេតាបដូរឈ្មោះឬលុបចោលជាបន្ទាន់មុននឹងយើងខ្ញុំធ្វើការស្រាវជ្រាវនិងចាត់វិធានការទៅតាមផ្លូវច្បាប់ ចាអញ្ចឹងគឺឃើញថាបងប្អូនតារាល្បីយើងចាច្រើនគឺតែងតែមានចាអ្នកដែលយករូបថតទៅបង្កើតជាភេកក៏ដូចជាដាក់ឈ្មោះរបស់ពួកគាត់ផ្ទាល់តែម្ដងណាចាអញ្ចឹងនេះគឺជាការប្រកាសមួយរបស់ផលិតកម្មកាឡាស៊ីនវត្រាបើសិនជាអ្នកដែលយកចាឈ្មោះ ចាតារាចម្រៀងនៅក្នុងផលិតកម្មកាឡាស៊ីនវត្រាទៅធ្វើជាភេកឬក៏គណនី Facebook ចាគឺសុំលុបចេញបើមិនដូច្នោះទេនឹងត្រូវចាត់ការទៅតាមផ្លូវច្បាប់ហើយ ចាចឹងសូមបញ្ចប់ជាមួយនឹងព័ត៌មានទី១របស់យើងឥឡូវនេះយើងក៏លេចមកមើលចាតារាល្បីមួយរូបទៀតគឺអ្នកនាងអោកសុគន្ធកញ្ញាវិញម្ដងថ្ងៃកំណត់វ័យ31ឆ្នាំអោកសុគន្ធកញ្ញាបង្ហាញអារម្មណ៍រំលឹកគុណអ្នកម្ដាយគួរឲ្យសរសើរមិនត្រឹមតែមានភាពជោគជ័យនៅក្នុងវិស័យសិល្បៈតែប៉ុណ្ណោះទេប៉ុន្តែកំពូលតារាចម្រៀងស្រីអ្នកនាងអោកសុគន្ធកញ្ញាកាន់តែមានក្តីសុខនិងសុភមង្គលក្នុងគ្រួសារក្រោយឆ្លងកាត់ជីវ
ចាសអរគុណចំពោះការស្ដាប់ដែលបានប្រាប់ថា ថ្ងៃនេះកាលពីជាង30ឆ្នាំមុនមនុស្សស្រីម្នាក់នេះកំពុងតែទ្រាំនៃការឈឺចាប់អារម្មណ៍ភ័យខ្លាចត្រូវបង្កើតកូនដំបងម្នាក់បន្ទាប់មកក៏ត្រូវមានទំនួលខុសត្រូវបីបាច់ថែរក្សាស្រឡាញ់ថ្នាក់ថ្នមការពារគ្រប់កលៈទេសៈបារម្ភខ្លាចកូនមិនល្អរឿងមួយមិនគ្រប់គ្រាន់នៅក្បែរកំដរកូនគ្រប់ពេលហើយធ្វើជាអ្នកគ្រប់គ្រងតែម្នាក់ បាទទោះជាពេលនោះគ្មានអ្នកណាក៏មិនចោលមិនបោះបង់ចោលដែរមនុស្សស្រីម្នាក់នេះជាម្ដាយដែលបានបង្កើតក្មេងស្រីម្នាក់ជាអក្សរគុណកញ្ញាម្នាក់នេះអរគុណអ្នកម្ដាយដែលតែងតែផ្ដល់នូវអ្វីៗគ្រប់យ៉ាងដល់កូនអរគុណអ្នកម្ដាយតែងតែធ្វើអ្វីៗទាំងអស់ដើម្បីតែកូនជីវិតនេះអ្នកលំបាកពេកហើយសង្ឃឹមថាយើងនឹងបានជួបជុំគ្នាវិញឆាប់ យ៉ាងណាមិញតាមរយៈសារបង្ហោះមួយនេះបានឲ្យដឹងដែរថាអ្នកនាងក៏បានរំលឹកគុណដល់ធំធេងចំពោះអ្នកម្ដាយរបស់ខ្លួនដែលបានផ្ដល់កំណើតព្រមទាំងក្តីស្រឡាញ់និងនៅក្បែរគាំទ្រដល់រូបនាងដែលជាអ្នកជួយជំរុញឲ្យនាងមានការតស៊ូនិងប្រឹងប្រែងរហូតដល់មានភាពជោគជ័យដូចសពថ្ងៃនេះ
ចាចឹងឃើញថាអោស្គុនកញ្ញាឥឡូវនេះគឺថាគម្រប់វ័យ 33 ឆ្នាំហើយតែបើយើងក៏លេចមកមើលរូបសម្រស់របស់អ្នកនាងវិញគឺកាន់តែស្រស់ស្អាតចាពីមួយថ្ងៃទៅមួយថ្ងៃតែម្ដងហើយចាចាឥឡូវនេះយើងក៏លេចមកមើលព័ត៌មានចុងក្រោយមួយទៀតទាក់ទងទៅនឹងតារាកូរ៉េ K-pop ចាស់ចឹងស៊ីអលគឺបានចេញនៅបទចម្រៀងថ្មីជាផ្លូវការហើយដែលមានចំណងជើងថា Post App ចាដែលជាបទស្វាគមន៍ទៅដល់អ្នកគ្រប់គ្រងសាជាថ្មីអតីតមេក្រុមTwo and One តារាស្រីដ៏រឹងមាំស៊ីអលបានបង្ហាញតម្រុយស្នាដៃថ្មីជាច្រើននៅមួយរយៈចុងក្រោយហើយក៏ត្រូវបង្ហាញឃ្លីបជាTeaser ចាស់មិនតិចដែរមុននឹងបាត់ពេញចេញជាផ្លូវការដោយស្នាដៃនោះមានចំណងជើងថា Post App នៅលើករណីIG ផ្លូវការរបស់អ្នកនាងចាកស៊ីអលបានបង្ហើបប្រាប់ដល់អ្នកគ្រប់គ្រងថាស្នាដៃថ្មីនោះនឹងចាប់ផ្ដើមនៅខែតុលាហើយពេលនោះហើយដែលនាងនឹងចេញអាល់ប៊ុមតូដល់ពិសេសមួយប៉ុន្តែមុនការមកដល់នៃអាល់ប៊ុមថ្មីនោះស៊ីអលក៏បានបង្ហាញបទថ្មីដំបូងសិនដែរមានចំណងជើង Post App ទៅនៅថ្ងៃ14 ខែកញ្ញានៅលើ YouTube ផ្លូវការរបស់នាងផ្ទាល់តែម្ដងចាអញ្ចឹងចុះដឹងអត្តន័យនៃបទចម្រៀងនោះចាពីរោះរំដំយ៉ាងណាចាការសំដែងបែបណាលោកអ្នកអាចចូលទៅកាន់ចា YouTube ចាផ្លូវការរបស់ចាស៊ីអលផ្ទាល់ណាណាចាចាហើយក៏ឃើញថាមានអ្នកចូលទស្សនាច្រើនផងដែរណានៅបទចម្រៀងមួយបទនេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកចាជួបគ្នានៅវីដេអូក្រោយៗ ទៀតចាកុំភ្លេចជួយ Subscribe និងរកកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗចាសូមអរគុណសូមជម្រាបលា